សម្រាប់បងប្អូនដែលមានបំណងចង់ដាំស្មៅពូជឃីងក្រាស់ហើយនឹងនាពីហ្នឹងគឺបងប្អូនអាចធ្វើតាមរបៀបខ្ញុំបង្ហាញនៅក្នុងវីដេអូនេះដែលខាងខ្ញុំគឺបានដាំរយៈពេល2ឆ្នាំហើយឃើញថាវាលូតលាស់ល្អប្រសើរហើយវាដុះបានលឿនមែនទែនដំបូងបង្អស់បងប្អូនត្រូវតែកាត់គល់វាបាទយក2ថ្នាំងក៏បាន3ថ្នាំងក៏បានដែលមានប្រវែងថា3តាក់អីទៅណាហើយយើងជីកដីទៅក្រោមបាទជីកហ្នឹងមិនជីកធំទេជីកតូចល្មមមកសោកគល់ស្មៅនឹងចូលហើយជីកធំមួយតាក់កន្លះទៅ2តាក់ទៅដើម្បីឲ្យធ្វើម៉េចអាថ្នាំងវានឹងចូលទៅក្នុងដីហើយអាចហោមាត់ខាងលើនឹងយើងមិនឲ្យចូលក៏បានដែរសំខាន់ជាងគេគឺថ្នាំងនឹងត្រូវចូលក្នុងដីដោយសារតែថ្នាំងនឹងគឺវាដោះមកចេញរឹសមកសម្រាប់បងប្អូនអាចយកវាទៅផ្សំសិនចាំដាំក៏បានឬក៏បងប្អូនអាចដាំវាតែម្ដងក៏បានដែរឲ្យដីយើងយ៉ាងល្អនេះដោយសារដីខ្ញុំដាក់អាចគោប្រចាំហើយវាមានជីស្រាប់អញ្ចឹងខ្ញុំដាំចឹងស្រស់ចូលដីអញ្ចឹងបងប្អូនអាចជីកប្រឡោះប៉ុនខ្ញុំហ្នឹងទៅតែមិនឲ្យទៅតឹងទៅខាងកើតណាបាទដើម្បីអាចវាដោះមកវាងើបមកវិញហើយបងប្អូនមិនបាច់ភ័យថាអូវាធ្រេតទៅនងឯអត់ទេគឺដោះមកងើបវិញឯងតែយើងដាំដោះហើយគឺនេះគល់វាបែកគុំអញ្ចឹងបងប្អូនហើយខ្ញុំដាំតែមកគល់ទេប៉ុន្តែបែកមកអូច្រើនមែនតើអញ្ចឹងគឺល្អបងប្អូនស្មោះនេះ